បាទជំរាបសួរពុកម៉ែបងប្អូនបាទមកដល់ថ្មីមួយគ្រឿងទៀតហើយបាទទៅតែកាត់បានក្តៅក្តៅបាទលាងទឹកហើយបាទអត់តាន់បានដោះក្អែលហើយពុកម៉ែបងប្អូនបាទនេះថ្មីមែនទែនមកបាទមានគុជមានអ៊ីណុកមានអីហើយមួយជុំតែម្ដងបាទគុជហើយឡើងហើយថ្មីថ្មីតែម្ដងណាពុកម៉ែបងប្អូនបាទ ពីយ៉ាងលេ ថ្មីខ្លាំងណាស់មួយគ្រឿងនេះហើយឆ្នាំអីក៏កប់សេរីទៀតពុកម៉ែបងប្អូនបាទប្រភេទ Highlander បាទ06បាទម៉ាស៊ីន4ប៉ុង1បាទក្នុងលឿងបាទថ្មីខ្លាំងណាស់ឡានមួយគ្រឿងនេះបាទកាត់ពីម្ចាស់ដើមមកផ្ទាល់តែម្ដងពុកម៉ែបងប្អូនបាទនេះអត់បានឆ្អីមកកប់ទេនេះឆ្នាំនេះនៅជាប់ក្អែលក្អែលទេបងប្អូនណានេះស្ទើរក្អែលបងប្អូនបាទនេះក្អែលនេះមិញរៀនលាងទឹកមិញដោះបន្តិចឥឡូវឡើងសឥឡូវខុសគ្នាអានេះយើងអត់បានដោះវាណា មួយស្អែកបងប្អូនបាទថ្មីនៃដាច់ប៉ាត់តែម្ដងបាទអាមុខនោះមិញលាងទឹកហើយបន្តិចជូតវាចេញបន្តិចទៅដើម្បីឲ្យវាចង់ដឹងសាច់វាបាទបងប្អូនបាទនេះបាញ់តកាមុខក្រោយបងប្អូនអើយបាទទឹកថ្នាំនៅស៊ីនចូល90%បងប្អូនបាទមីលំដាប់មីឡានបាទនេះមួយគ្រឿងនេះឆ្នាំក៏កប់សេរីទៀតបងប្អូនបាទ06បាទ4ម៉ាស៊ីនប៉ុងមួយជាប្រភេទរបស់កម្របងប្អូនបាទកម្រមែនទែនបាទបាទ ហើយបើនិយាយពីខាងក្នុងវិញថ្មីដូចវាំងហ្នឹងពុកម៉ែបងប្អូននេះមានទូទស្សន៍ LED មួយធំហើយបងប្អូនអើយបាទធំ LED អានេះមិនមែនអាប្រភេទអាមញេ Android ធម្មតាពុកម៉ែបងប្អូនណាបាទនេះ400ដុល្លារពុកម៉ែបងប្អូនតែបានណាណាហើយ70ម៉ៃហើយទៀតពុកម៉ែបងប្អូនបាទទិញពីឡានពីខាងខ្ញុំទៅអឺគឺអត់មានដោះស៊ីគ្រឿងស៊ីអីបាទមានតែថែមបាទនេះចៅថ្ពាល់លុកលៀតគឺនៅអេមបាទសាច់ពូកសាច់អញ្ចាំងសាច់អីក្នុងក្រៅផ្លាប់ប៉ុងអីថ្មីញាក់សាច់ពុកម៉ែបងប្អូនអើយបាទនេះថ្មីខ្លាំងណាស់មកមើលមកគ្រឿងនេះធានាជូនពុកម៉ែបងប្អូនបាទនេះចៅខ្យងអត់ដែលមានដោះទេបងប្អូនបាទដល់ពុកម៉ែបងប្អូនទៅមើលខាងប្លុកម៉ាស៊ីនបន្តិចបាទបងប្អូនបាទហើយមិនបាច់សួររឿងរកបុកប៉ះកាត់តស្ងោដូរពោតពុកម៉ែបងប្អូនបាទបាច់ទេមិនបាច់សួរទេរឿងហ្នឹង ចៃខ្លាំង បាទធានាឲ្យមួយសេតតែម្ដងបងប្អូននេះមកនេះមើលជើងមើលខ្ចៅជើងម៉ាស៊ីនបងប្អូនបាទ Q នៅ7ពណ៌បងប្អូនណាបាទលេខកូដលេខអីនៅស៊ីនមួយជុំតែម្ដងបាទនេះចៅខ្ចងគល់ដបូលគល់អីបាទហើយបើនិយាយប៉ុណ្ណឹងហើយបើពុកម៉ែបងប្អូនមិនបាច់ចាំសួររឿងរកបុកប៉ះកាត់តស្ងោរពោហើយបាទអត់មានបាទនិយាយរួមទៅអត់មានបាច់សួររឿងហ្នឹងឯងបាទដឹងតាឡានហ្នឹងថ្មីហើយផ្លាក់លេខចំចន់ហើយថ្មីថ្មីក្តៅក្តៅតែម្ដងបងប្អូនណាហើយเราមើលបាតក្រោមបន្តិចបាទខ្ញុំជិលធានារឿងនិយាយរឿងបុកប៉ះកាត់តស្ងោរពោសំខាន់ឡានថ្មីអត់មានបុកប៉ះបាទនេះចៅចងញាក់សាច់បាទ សំខាន់បងប្អូនទិញហើយគឺចំណេញចំណេញចំណេញច្រើនបងប្អូនណានេះมันងាយមានគេទុកកាមេរ៉ា70ម៉ៃឲ្យបងប្អូនណាពុកបងប្អូនណាហើយ LED មួយប្រប៉ុណ្ណានេះទៀតនៅលើអេក្រង់បាទបាទនេះមីក្លុកលៀតអត់តាន់បានដុសក្អែលពុកបងប្អូនណាបានតែលាងទឹកវាធម្មតាបាទស្អែកបានអាចបានដុសក្អែលប៉ូលាបាទអញ្ចឹងយើងថតអាក្តៅក្តៅឲ្យពុកម៉ែបងប្អូនមើលតែម្ដងពុកម៉ែបងប្អូនណាបាទនេះហើយចាប់អារម្មណ៍អី call មកតាមលេខទូរស័ព្ទមកបាទអរគុណច្រើនបាទ។